ទូបោកនេះគឺងាយស្រួលប្រើងាយស្រួលតឡើងហើយពិសេសបងបងដែលគាត់មានទឹកខ្សោយនៅតាមខេត្តឬក៏អ្នកគាត់នៅជាយជាយគាត់អាចដាក់ទឹកចូលតចូលក៏បានចាក់ទឹកចូលក៏បានដែរបើប្រភេទទ្វារពីលើអញ្ចេះគឺយើងត្រូវតភ្ជាប់អញ្ចឹងបើទឹកខ្សោយវាអាច error តែប្រភេទនេះបើទឹកខ្សោយបងបងចាក់ទឹកចូលក៏បានដែរហើយគីឡូធំណាស់បាន14គីឡូ16គីឡូ6នេះ14គីឡូនេះកម្រាលភួយអីម្ដងពីរឈុតអីគឺដាក់បាននេះមួយខាងនេះបោកមួយខាងនេះគឺខាងពូតណាខាងនេះគឺពូតអញ្ចឹងគាត់បោកហើយគាត់លើកយកមកពូតកន្លែងនេះបានណាកន្លែងពូតនេះក៏ធំដែរគាត់ចង់តែបោកហើយគាត់ពូតក្រៅក៏បានបោកនៅក្រៅចង់យកប្រើតែមុខងារពូតមួយនេះក៏បានដែរគឺងាយស្រួលណាហើយបោកក៏ស្អាតដែរបងបងគាត់ទិញទៅគាត់ទិញឲ្យគាត់ទិញទៀតរបៀបថាគាត់ទិញឲ្យបងប្អូនគាត់ប្រើអញ្ចឹងអញ្ចឹងបងបងគាត់ត្រូវការណាតើតមកបានឥឡូវហ្នឹងក៏មាន promotion ដែរ។